អាចិត្ត9ពងរត់ហ្នឹងក៏ខ្លាំងខ្លាំងជាងគេចិត្ត9ពងរត់ហើយអាទៅបោះជំរំចាញ់ទឹកចាញ់ដីនោះអាហ្នឹងភាសាទីភាសាទៀតហើយទៅថៃខ្មែរកាចិត្ត9រត់ទៅថៃក៏ខ្លាំងថៃលុតក៏ខ្លាំងដែរអីថៃវាយខ្មែរជ្រើណាតាមជីដែរអត់តែចុះដល់ដីវាពូឃើញពេលដែលចាប់របស់3ឆ្នាំភ្លៀងគឺមានឆ្អឹងច្រើនមែនតើព្រោះឆ្អឹងខ្វះឆ្អឹង3ឆ្នាំប្រមូល3ឆ្នាំដឹកពីណាពីណៃបោះគោដល់មួយកន្លែងមួយកន្លែងមកត្រែងនឹងផ្សារត្រែងខ្ញុំចូលវាយផ្សារត្រែងមិនឆ្អឹងគោដូចភ្នំបាញ់ទៅខ្វះតែឆ្អឹងចឹងចឹងរត់ចិត្ត9នេះក៏ណាស់ដែរហើយអាគេវាយចោលណាស់ឯងលើកតែឆ្អឹងមកទុកមកបើចិត្ត9ខ្លាំងជាងពី3ឆ្នាំទៀតងាប់មិនថាខ្លាំងខ្លាំងគឺងាប់នៅគេរើសអាចឃើញរើសរឿងចឹងបានន័យថាស្ថានភាពដែលស្លាប់ហ្នឹងគឺមិនតែក្នុងរបបបីឆ្នាំទេអាសម័យរត់ហ្នឹងក៏ខ្លាំងរត់ខ្លាំងជាងអា3ឆ្នាំហើយបើចិត្ត9ដែលរត់មកពួករោងចក្រពួករោងចក្រមកវិកាលហ្នឹងអមលាំងប្រាប់ប្រហែលដើម100មិនដៅគាត់យកមកអ្នកនៅហ្នឹងប៉ិនទួថាអាអ្នកវាយគេចោលនេះអាអ្នកវាយគេចោលទៅក្រៅអត់មានទៅអាហ្នឹងនៅក្រៅមកចូលមកក្នុងវិញហ្នឹងបាទសុំបីតាក្មួយខ្លួនឯងឃើញទៅយកទៅវាយឲ្យមានថាផងខ្ញុំឈរមើលខ្ញុំកសាងអាមេនឹងមួយចាំមិនកូនច្រើនហ្នឹងព្រោះអត់ទេកូនកូនខ្ញុំមាន13ទេអឺមេនឹងឲ្យបន្តវិញប្រហែលក្បាលព្រោះទាំងអស់កូនទាំងអស់មកក្បាលដងម៉ាត់ទេបោះគឺខ្ញុំទៅចាំដែរចូល20គាត់បោះអាមួយបើកអត្រក់មកហ្នឹងបាទនេះផ្ទះវានេះថោពេកកោពូលឺថាលពូមិញហ្នឹងឆ្លងរត់ឆ្លងកាត់ភ្នំខ្មោចទៀតឆ្លងតាភ្នំខ្មោចលឺថាខ្មោចយើងលើនេះបាទលឺថាណ៎មនុស្សស្លាប់ច្រើនហេណាច្រើនដល់ភ្នំខ្មោចប្រហែលប្រហែលងាប់ងាត់បាយប្រេមិនដឹងប្រមាណទេតែមិនដឹងថានៅលើភ្នំខ្មោចហ្នឹងទាហានខ្មែរក្រហមស្លាប់ណ៎ច្រើនច្រើននងឯងប៉ុន្តែងាប់ជំនាន់ហ្នឹងងាប់ងាត់បាយទេគាត់ថាសង្គ្រាមមិនទេក្នុងសង្គ្រាមអត់ទេប៉ុន្តែរត់យ៉ា79ទៅវាអត់បាយភាកច្រើនបាទប៉ុន្តែថាងាប់នឹងសង្គ្រាមគ្មានប្រមាណទេដូចតែគ្នាទេអាហ្នឹងបាទទាំងយួនខ្មែរដូចតែគ្នាទេព្រោះលើថានៅលើភ្នំខ្មោចហ្នឹងសបោពោះសបោអីហ្នឹងសបោហ្នឹងសបោពោះប៉ុណ្ណាលោកអេខ្លាឃើញធំធំដែរហ្នឹងប៉ុន្តែអាធំអស់លេខអីមិនមែនប៉ុណ្ណាពោះឆ្លានពោះអីចឹងណាពោះវែកវែកនេះវែកមានដែរហ្នឹងចាពោះធំគេថាប៉ុណ្ណាប៉ុណ្ណាពីងមានណាអត់មានទេហ្នឹងដូចមិនឃើញមានខ្លាចឃើញមានខ្ញុំអត់ដាក់ឃើញអាហ្នឹងគឺថាអ្នកជើងភ្នំថាជួបតញឹកគេគេជួបមែនប៉ុន្តែខ្លាចខ្ញុំអត់ដាក់ជួបឯងប៉ុន្តែលពូឆ្លងកាត់ហ្នឹងអត់បានជួបទេអត់បានជួបឯងលពូឆ្លងកាត់ភ្នំខ្មោចជួបអីខ្លះសត្វព្រៃសត្វព្រៃមានអីមានខ្លាចំមានខ្លាយីមានតើប៉ុណ្ណាប៉ុណ្ណាបងប្រហែលតិចតួងទៅតុកប៉ុណ្ណានេះប៉ុណ្ណឹងឯងទួយទៀតហើយខ្លាខ្ទីងខ្ទីងរៃអីមានខ្លាខ្លាដែរហ្នឹងពីដើមណាបាទ79បើក្រោយមកគ្មានទេមានប៉ះគ្មានអីតបទៅនៅប្រងព្រៀនអញ្ចឹងទៅអត់សពប៉ះអូអាហ្នឹងរត់ពី79អត់តន់នេះទេខែក្រោមពងដាច់ដោចមែនតើណាហ្នឹងដាច់ដោចអត់មានថាមានទឹកដៅហ៎ជំនាន់ហ្នឹងអត់មានទឹកដៅទេតលយើងអ្នកខ្លះតែមានមេអីនៅក្នុងគេមួយពីរទៅតាក់ទងតាមីកូមទៅទៅព្រំដែនទៅគេនាំគេបរហាញផ្លូវផែទៅប្រមូលនៅព្រំដែនមកចូលមកវិញហ្នឹងអូដូចកើតស្លាប់ដោយសារដាច់បាយដាច់បាយដល់ដាច់មែនទេមនុស្សយករួចខ្លួនម្ចាស់ការរៀងខ្លួនណា
ណារត់ទៅណារត់ទៅណាតែអីទៅណាតែជួបគ្នាជួបទៅទៅគេទៅអាខ្លះរត់មកក្នុងមកវិញអញ្ចឹងអានេះចិត្ត9ចុះសត្វព្រៃអីយើងអាចកាប់ឬក៏បាញ់អីយកហូបបានហើយចិត្ត9មានណាតែបាញ់ស្អីទេមានតែខ្វល់ខ្លាចឬបាញ់អីស៊ីទេត្រីតាមអូតាមបើគាត់សុខចិត្តដាច់បាយបាទហើយសុខចិត្តដាច់បាយដាច់វាចិត្ត9មានអីរយបានមានណាបើកមានណាអីដាច់ម្ចាស់ការរៀងខ្លួនម្នាក់អានិយាយរួមថាបើយើងនិយាយទៅថាម្ចាស់ការតាមបុគ្គលយើងវាអត់មានអង្គភាពទេដាច់ណាយូរយូរទៅអាគេចម្រាញ់អាគេមេគេតែបាក់ទៅអានោះទៅនុកបៃខ្ញៃគ្នាយួនវាយចិត្ត9បៃគ្នារាយមីទាំងអស់បាទខ្ញុំតែចេះតែអារឿងអញ្ចឹងបាទខ្ញុំមិនទៅជឿទេណាថាខ្មែរហមឡើងអត់ជឿទោះឡើយខ្ញុំមិនទៅជឿទេលើថាមតិមួយថាចេះលោកខ្ញុំសួរខ្ញុំជាការលើករបស់គេនៅថាទាហានរបស់ខ្មែរក្រហមអត់ដឹងការសម្លាប់របស់លោកអ្នកខាងក្នុងទេអត់ដឹងទេប្រហែលណាប្រហែលអ្នកធំដូចនួនជាគ្រឿងផនហ្នឹងគាត់និយាយមកថាគាត់ប៉ះហ្នឹងខ្ញុំមើលអាតាភៅគឺឯកសារគេពី3ឆ្នាំគេថាសូម3ប្រជាជនអត់ឲ្យប៉ះពាល់ប្រជាជននៅម៉េចគេរួមមែនប៉ុន្តែអត់មានអញ្ញាណាធ្វើអំណាចទៅលើប្រជាជនទេប៉ុន្តែអ្នកធ្វើវានៅធ្វើគាត់តែប៉ុន្តែសម័យ3ឆ្នាំបើសិនពលពលប្រកាសប៉ុន្តែជំនាន់នឹងអត់ប្រកាសពួកនិយាយរឿងច្បាប់តែលបប្រកាសដូចតាមប៉ុកហ្មងអត់ណាហ៊ានមិនប៉ុន្តែយើងអត់ប្រកាសជាសម្ងាត់គេយកសម្ងាត់អឺគេដើម្បីកំចាត់អាពួកនេតុនគេធ្វើដើម្បីអញ្ចឹងទេបើមិនថាឲ្យនេះមកផ្ទៃក្នុងមិនបាក់តិចបីឆ្នាំការរបស់គាត់ពួកនីតុនគាត់ឲ្យសម្លាប់ឬយ៉ាងម៉េចអត់សម្លាប់ទេប៉ិនគេថាលក្ខណៈគេយកគៀសទៅដាក់តណាតណីអញ្ចឹងប៉ិនអាក្រមវិញអ្នកសម្លាប់អូមិនពីលើមកពីលើមកគាត់ឲ្យថាឲ្យយកអ្នកអប់រំចេញចុះប៉ិនតែដល់គេហើយកាច់ទីហោះដកដលងមួយស៊ីហើយខ្មាំងក្បត់បាទចេញតែប៉ុណ្្នឹងយកទៅបាត់អង្ការងាយខ្មាំងក្បត់អង្ការប៉ុនមិនដឹងអាអង្ការនឹងមួយណាចេញមុខអង្ការវាអត់ដឹងរឿងប៉ុននៅក្នុងសង្គមហ្នឹងយូនក៏អង្ការអាពួកនៅក្នុងហ្នឹងតែខ្សែយូនវាច្រើនជាងអាអ្នកអត់ខ្សែទៀតដល់វាចលនាហ្នឹងវាទៅអានេះចំបុកចំបល់អត់ដឹងណាខុសណាត្រូវទេអានេះខ្ញុំតាមខ្ញុំពិនិត្យមើលអញ្ចឹងមកដល់ពេលនេះគឺមិនបានកំណត់សញ្ញាថាណណាឲ្យពិតប្រកបជាអ្នកសម្លាប់ពិតប្រកបទេសំបីតែសង្គមហ្នឹងសំបីឥឡូវនេះខ្ញុំថាអ្នកអាក្រក់គេធ្វើល្អបានណាអ្នកល្អធ្វើអាក្រក់វិញបានតែគេឈ្នះគេល្អហើយប៉ុន្តែការពិតអាអ្នកល្អដែរអាក្រក់ជាងគេខ្ញុំយល់តែអញ្ចឹងបងបាទពួកឃើញពេលដែលចប់របស់3ឆ្នាំភ្លាមគឺមានឆ្អឹងច្រើនមែនតើអូឆ្អឹងខ្វះឆ្អឹង3ឆ្នាំប្រមូល3ឆ្នាំដឹកពីណាពីណៃមកគោដល់កន្លែងមកកន្លែងមកត្រែងនឹងផ្សារត្រែងខ្ញុំចូលវាយផ្សារត្រែងហ្នឹងឆ្អឹងគោដូចភ្នំបាញ់ទៅខ្វះតែឆ្អឹងចឹងចឹងរត់79នេះក៏ណាស់ដែរហើយអាគេវាយចោលណាស់ឯងលើកទៅឆ្អឹងមកទុកមកបើ79ខ្លាំងជាងពី3ឆ្នាំទៀតងាប់ខ្ញុំថាខ្លាំងខ្លាំងគឺនួននៅគេរើសអាចឃើញរើសរឿងអញ្ចឹងបានន័យថាស្ថានភាពដែលស្លាប់ហ្នឹងគឺមិនតែក្នុងរបប3ឆ្នាំទេអាសម័យរត់ហ្នឹងក៏ខ្លាំងរត់ខ្លាំងជាង3ឆ្នាំហើយប៉ 79 ដែលរត់មកពួករោងចក្រ
ពួករោងចក្រមកពីកើតហ្នឹងអមលាំងខ្ញុំប្រាប់ថាមិនដើម100មិនដៅខ្ញុំមកអ្នកនៅហ្នឹងប៉ិនទួថាអាអ្នកវាយគេចោលនេះអាអ្នកវាយគេចោលទៅក្រៅអត់មានទៅអាហ្នឹងនៅក្រៅមកចូលមកក្នុងវិញហ្នឹងបាទសុំបីតាក្មួយខ្លួនឯងឃើញគេយកទៅវាយហើយមិនមានថាផងខ្ញុំឈោមមើលនឹងគេបលាយគេខ្មែរយើងស្លាប់ច្រើនស្ថានភាពច្រើនណាស់79ហ្នឹងបាទដូចទី1សម័យ3ឆ្នាំគេទៅលួចរបស់គេគេឬក៏ទៅលួចថាត្រូវហូបអីចឹងក៏គេចូលសម្លាប់អានោះរឿងមួយគេឲ្យយើងដាំក្នុងម្នាក់ទៅលង3គុំលពើក៏ដែរតែយើងទៅយកទីអត់ប្រាប់គេក៏គេវាយអាហ្នឹងសម្លាប់ដោយហេតុមួយហើយដល់ពេលសម័យរត់ខ្លាំងស្ថានភាពផ្សេងទៀតអានឹងខ្លួនឯងហើយដល់ពេលមកក5នេះមកស្ថានភាពទៀតហ្នឹងស្ថានភាពក5ក៏សិនហើយអា79ពងរត់ហ្នឹងក៏ខ្លាំងជាងគេ79ពងរត់ហើយអាទៅបោះជំរំចាញ់ទឹកចាញ់ដីនោះអានឹងភាសាទីភាសាទៀតហើយទៅថៃខ្មែរកា79រត់ទៅថៃក៏ខ្លាំងថៃលុតក៏ខ្លាំងនេះថៃវាយខ្មែរជ្រើណាតាមទីដែរអត់ទៅចុះដល់ដីនេះលេងណាមិនថៃនេះទេលាក់ចយម៉ាយហើយបញ្ញាដូចកាយមិនទៅដូចយើងក្នុងនេះអមលាំងឥឡូវខ្ញុំមិនស្គាល់កន្លែងវាពិបាកអត់បច្ចិនណាំឯងវាល្អទៅ50ដៅក៏ទៅលេងនេះ100000ហើយបានមកភូមិភូចូលដើមអស់ហើយពួកខ្ញុំដើមបែរមិនស្លាប់ពេលរត់ហ្នឹងអាស្គាល់គេវាយចោលគេវាយចោលនេះទីហត់អាគេចលនាថាងនួនដល់តណៃតណោះហើយឥឡូវយើងមកប្រមូលកម្លាំងហកកអាអ្នកនេះប្រមាណជ្រើសចូលតបមកដល់គេមិនរើសចូលតបគេយកវាយចោលហ្នឹងហើយមនុស្សមិនដឹងថាវាយចោលចូលតស៊ូនាំនេះទៅរើសអូតៅដល់ទៅរើសម្ដងអត់ចេះទេគេកលណាហ្នឹងនិយាយមក20នាក់យកមកមូលគ្នាថាយើងទៅអានោះ20នាក់ប្រមូលរៀបតបដល់អញ្ចឹងទៅមកដល់ដាក់ហ្នឹងហើយបងខ្ញុំនៅនឹងហើយអញខ្ញុំប្រែបែរតែលើនឹងភ្លេចដៅអស់វានេះហើយនៅអមលៀងអមលៀងស្ទឹងអមលៀងពីជើងភូមិហ្នឹងមកស្វាយចឹងដែលឃើញរណ្ដៅទាំងអស់ហ្នឹងມັນប្រកាសថារណ្ដៅ3ឆ្នាំទៅ3ឆ្នាំហើយនិយាយថាມັນប្រកាសថារណ្ដៅបោះ3ឆ្នាំទៅអាចថារណ្ដៅទៅរត់ទៅអីចឹងទៅអាហ្នឹងវាក្នុងរបប79ហើយ79ខែអា79ហើយអារត់ពេលរត់ណាយប៉ិនគេយករួមមកចិន3ឆ្នាំហ្នឹងហើយបាទហ្នឹងប៉ិនការពិតដណ្ដៅមួយមួយច្រើនសម័យអាយូនចូលពងច្បុកបល់ភាកច្រើនមកកន្លែងណាដោយឡៃណាដែរប៉ិនតែងាប់ខ្វាយក្រហមហ្នឹងហើយប៉ិនតែសួរអ្នកវាយគេចោលអ្នកបញ្ជាហ្នឹងមានអាណាទៅព្រំដែនទេចឹងអាសំបីតែសង្គ្រាមជាមួយយួនក៏គេចោលថាសម្លាប់ក្នុងហ្នឹងហើយមកហ្នឹងចឹងអាបាទខ្ញុំថាខ្ញុំអត់ទៅជឿចឹងខ្ញុំអត់ទៅជឿវាចំបុកចំបល់អលបៀផាសេអាច្រើនណាបាទគិញសេអាច្រើនទៅយួនក៏ទៅយួនទៅដាក់ភ្នាក់ងារគាត់ថានេះប្រមាណស្អីខាងសោភឹមក៏ចូលមកខាងណេះខាងពេលយកបោពីឧត្តរចាប់ចូលមកទាំងអស់អាហ្នឹងក្បត់នៅលើពលពួតហ្នឹងដល់សម្លាប់កម្មឡាប់ខូចពលពួតហ្នឹងប៉ិនតែពួកគេកំហុសគ្រប់យ៉ាងគេចោលទៅតែតែមួយគឺពលពួតហ្នឹងប្រហែលបើកសម័យហ្នឹងខ្ញុំដើមពេញក៏បែរខកអោទៅទាំងឡានទាំងឡាននៅមនុស្សស្លៀកចង់កើចាក់ទឹកអាសិចអានឹងអត់ខួនអានឹងខាងបោពីទៀតបោពីកាលហ្នឹងនេះហ្នឹងចាក់តែខាងបាត់មកនិយាយទៅខាងយួន
ទូទៅទៅហើយហេងហ៊ុនសែននោះអីដែរនេះហ្នឹងឯងជំនន់ហ្នឹងចឹងមិនន័យថានៅក្នុងស្ថានភាពរបបខ្មែរក្រហមនេះគឺមានច្រើនបាក់ច្រើនពួកហើយហ្នឹងហើយសម្លាប់រៀងរៀងតំបន់ខ្លួនឯងហ្នឹងហើយដោយហាត់តំបន់ខ្មែរដូចគ្នាប៉ុន្តែគាត់ថាអាខ្សែគណេះខ្សែគណោះខ្សែអាចអ្នកដឹកនាំមានបកគោលតែមួយដល់បកគោលមួយខូចដល់បកគោលហ្នឹងឯងបាទព្រោះស្ថិតក្នុងក្រមការគ្រប់គ្រងរបស់ប៉ុន្តែសម័យហ្នឹង3ឆ្នាំអ្នកដឹកនាំគាត់មិនស្អាតបានចុះជោគជាប់បាទប៉ុន្តែយ៉ាងណាយ៉ាងណីក៏ជាកំហុសដែលហ្នឹងហើយស្ថិតក្រមការគ្រប់គ្រងរបស់គាត់ហ្នឹងហើយប៉ុន្តែគេអ្នកខូចគេដឹងជាល្បិចរៃអញ្ចឹងមែនទេខ្ញុំស្ងប់ច្រើនគឺថាថាឥឡូវយើងម្ចាស់ផ្ទះនឹងតែគេមកស្លាប់នៅក្នុងផ្ទះយើងអាហ្នឹងយើងជាការទទួលខុសត្រូវរបស់យើងដែរហ្នឹងហើយអានេះវាយេជួចកាម្នាស់វាចិត្តស្ពានហើយថាផ្ទៀងមកអត់លេងទៅផ្ទៀងម៉ងណាហ្នឹងអត់ខ្លាំងតិចទៅឯគាត់សាដីអីទៅហើយអាតើកូនទីចិត្តរនអ្នកល្អអ្នកក្រមឃើញប៉ុន្តែក្នុងសង្គមហ្នឹងគេហៅតែសង្គមហ្នឹងមួយបណ្ដោយពួកកោតាំងពីឆ្នាំ9ជាងមកដល់ឥឡូវនេះអឺប្រហែលក្បាលដែលលពូគ្រប់គ្រងអ្នកកោលក់រហូតហ្នឹងប្រហែលហ្នឹងប៉ុន្តែនេះកោកោនេះហ្នឹងគេប្រហែលបោះប៉ុន្តែរាល់ថ្ងៃលពូសមប្រហែលខ្វះកោបោះខ្ញុំសតហ៎បាទបោះខ្ញុំនៅមេ3មែនហ្នឹងមេ3មែននេះហើយណាយមួយទៀតមានក្នុងលក់មកក្បាលបានមែនពូអូយកោថោកផងងាប់ហើយតែកោពីមុនពីមុនមកមកក្បាល2លានប៉ុណ្ណឹងពីប៉ុណ្ណេះឥឡូវរក90បាននេះ90ម៉ឺនណាបាទឥឡូវលក់បានទេនេះមកចឹងនិយាយរួមចូល2ឆ្នាំ2ឆ្នាំកោធ្លាក់ក្រឹបពីដើមមកប៉ុណ្ណេះបាន2លានប្រហែលប៉ុណ្ណោះខ្ញុំលក់ប្រដាំ1លានហ្នឹងអាទួយហ្នឹងហ្នឹងហើយមិនលេងណាបានដល់ហើយកោខ្ញុំមាននេះណាមិនអាប់ញ៉ាំឃើញកោຕົកលេងចង់ចាំចង់អីហ្នឹងចាំមិនខ្ញុំលក់ច្រើនបានកោខ្ញុំលក់អត់ចាញ់ធ្លាក់ខ្លាយខ្លាំងលោកធ្លាក់ពាក់កដាលវាជាងពាក់កដាលផងមិនមែនពាក់ដឹងមូលហើយអត់ទេលោកពូដែលធ្លាក់ខ្លាំងនេះយើងដឹងដឹងថាវាធ្លាក់ចឹងហ្មងហ្នឹងដឹងថាធ្លាក់ហើយគេប្រកាសតាមីលើកមុនថាកោយើងចូលខែ6ខែ7ឡើងខ្លាយវិញឡើងណាមានតែចុះថែមព្រោះនៅប្រាំងចេះដូចជាមើលទៅឃើញតែដីសសចេះហើយបាននេះស៊ីទៅព្រោះខែតាគេព្រោះហើយហើយមានណាត្រូវហើយថាពេលខែប្រាំងណាខែប្រាំងមានអត់ដែរកូនឲ្យទីពេញលោកវានឹងហើយទឹកអីនរណានរណីទៅទឹកនេះខែប្រាំងនេះទឹករះខ្ញុំណែឯងបូមកូនបូមកូនទៅទឹកនេះដែរតែមកឡូវនេះកូនទៅហើយហើយពុយកូននេះហៅពុយកូអីព្រោះកោខ្មែរយើងកោខ្មែរយើងអត់មានកោកាត់កោអីអត់ទេប៉ុន្តែគាត់ឥឡូវគេបាននេះទៅជាវាអីមែននេះគេប្រកាត់ជាកោបាកោអីមកអត់វាថាលាយខ្លាំងខ្លាយអូនេះទៅជាវាវិញកោខ្មែរយើងនេះមិនទៅជាវាអញ្ចឹងទេលោកដាក់បាលើមុនដល់បានបានជាមើលគេយល់ថាកោទៅជាវាអញ្ចឹងថ្លៃណាលោកអត់ទេអត់ទេអត់ទេឡើយពីមុនថ្លៃពីមុនថ្លៃប៉ុន្តែឈ្មោះឈ្មោះឃើញប៉ុណ្ណោះបន្តគេអត់ចង់មើលបាទគេអត់ចង់បានទេចង់បានអាអាជាខ្លីខ្លីកឌៀនកឌៀនចុះឥឡូវគេកាប់យកទៅចុកយូនក៏ចង់បើថាឃើញទៅទៅក៏អត់យកទេតម្លៃវាបកគោយើងសាច់ប៉ុណ្្នេះគីឡូប៉ុណ្្នេះ
កោយើងអាអាសាអាតជាខ្លីនឹងណែនបានជាអានោះចុកអានោះគេដឹងអាសាជាលហោពពុះត្រូវតែចុកជាងវាបងប៉ុន្តែគាត់តែខ្ញុំអាកោដែលខ្មែរយើងសុទ្ធពីដើមមកថ្លៃយើងវិញថ្លៃវាសាច់ណែនតែពួកអាកាត់កាត់ចេះអត់ទេនេះតែជាធូរថ្លៃនេះខ្ញុំដាក់មេខ្ញុំមេមិនជាបាដែរតែខ្ញុំដាក់បាទៅឃើញវាស្អាតដាក់តែបាមួយប៉ុន្តែប្រហែលឆ្នាំមុន2ឆ្នាំមុនពួកអានេះថ្លៃវិញថ្លៃពីមុនចូលខ្មែរយើងថោកវិញណាស់ថោកវិញអូវាក្រំម្លាយនេះដល់2 3ឆ្នាំនេះអ្នកចាំនេះខ្ញុំឃើញចាំនៅបងកោលខ្ញុំទៅខ្ញុំទៅខ្ញុំថាកូនបានថ្លៃហ่าបងអត់ថ្លៃខ្មោចអីទេមិនបានប្រហែលអាកទេកតិលផងថ្លៃគេថាអញ្ចឹងហើយដាក់បាម្ដងគេយកថ្លៃម៉ានពូអានេះខ្ញុំ80,000 80,000 អូ80,000ទោះរងនេះដាក់80,000ហើយបើបាមដល់ផ្ទះគេមិនដាក់ទៀតឥឡូវគេថាដឹកបាដឹកមកដាក់តាមផ្ទះមិនមែនដឹកយើងដឹកទៅទេក្នុងក្នុងដាក់ម្ដងហ្នឹង80,000 8ចេះបើដាក់អត់ជាប់អត់ជាប់គេយកដាក់ឲ្យទៀតគេអត់ជួយលុយអូយ៉ាងយ៉ាងនេះមេខ្ញុំថ្ងៃចូលឆ្នាំខ្ញុំដាក់ឲ្យវាដោយទៀតថ្ងៃចូលឆ្នាំខ្ញុំនឹកឃើញថាគេលពលផងខ្ញុំជិលទៅទៅដល់ថ្ងៃគេមកដាក់គេទៅខ្ញុំទូរអីខុសអស់មិនព្រមដាក់ព្រមអីគេអត់ហៅគេយើងខុសមកយើងហេវាតិចនេះមិនតិចឡើងវែងវែងមកតិចអត់មានណារីមួយទៀតយ៉ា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 អត់អីស៊ីណាអូប្រមែស៊ីឆ្អែតមិនណោះចិត្តវាទេមីទាំងកោច្រើនណាព្រោះប៉ុន្តែកោកូនផងឯងផងកូនបីចាស់ណាបីផ្ទះណាអឺអ្នកទីប៉ានជ្រើណាស់ផ្ទះនេះក្រើលទីគេទៅចូលចំ3-10ក្បាលហើយគូវាខ្ញុំមានតែតិចចុះពេលឈឺពេលអីលពូមើលខ្លួនឯងឬក៏មានពេទ្យមានអីអាចពេទ្យចាក់ឲ្យពេទ្យពីខាងណាវិញពេទ្យភូមិយើងអូមាននេះមានពេទ្យកោមានអីដែរណាខាងកោប្រហែលមិនដាច់ចាក់មានតែកោចុះជំងឺក្បោះកោអាណាពិបាកជាងគេមើលថែយើងបើសម័យមុនគេមានអត់ក្តាមអញ្ចឹងអត់ក្តាមបាទហើយសម័យឥឡូវវាចេញចេញយ៉ាងគេមាត់ចេញយ៉ាងគេវិញចេញដោយរបៀបចំហាយក្តៅយើងចឹងអូអានឹងស៊ីលេងកើតឡើងពិបាកដែរចុះអត់ដូចអាកើតដូចជារៀងរោគខ្លងចេញមកពកពកអានឹងអត់មានទេមានប៉ុន្តែខ្លះគេចាក់ទៅខ្លះគេមិនចាក់ទៅព្រោះគេមុនពីដើមមកគោពីដើមមកគេតាមដានណាតាវាក់សាំងច្រើនអាវាក់សាំងច្រើនក៏ពិបាកគេថាវាក់សាំងអត់អីប៉ុន្តែប្រចាក់ដឹងឲ្យឆាប់បណ្ដោយដឹងឲ្យឆាប់មានរោគឆាប់ងាប់តែយូរយូរគេខ្ជិលតាមមកដំណើរគោវិញគេទៅអញ្ចឹងអញ្ចឹងរងថ្ងៃនេះសបោរោគជាងឬក៏ពីដើមសបោរោគជាងពូពីដើមតែរងថ្ងៃអត់អីទេមកចំនួនពីដើមមកមកចំនួននេះឥឡូវវារោគដែរតែមករោគយើងគោយើងអត់ប្រើបងចំនួនអត់មានណាមានគោយើងប្រើគោវាជារោគជើងអូដល់រោគជើងយើងស្ទះកាងវាធ្វើត្រែអាហ្នឹងអត់ក្តាមអត់ក្តាមហ្នឹងបាទដល់យើងកើតអាហ្នឹងទៅយើងមិនទឹមប្រើបានបាទនាំនេះអាលក់គោទិញគោយន់គេខ្ញុំអស់គោមកតបគោយន់ខ្ញុំគោមកតបអាខែពុងអាភ្លៀងមកយើងជួបបាទដល់ជួបអញ្ចឹងទៅមានជួយកាត់ប្រកោអត់ក្តាមលេងទៅពីក្រាបដេកនៅពងមាត់ផោយផងបោចស្មៅពីណាណៃគេធ្វើភ្លៀងវាភ្លៀងស្ដៅដែរមានតន់ហើយនាំនេះលក់គោដែរលក់អស់មកដបបានទិញគោយន់ដាក់គោយន់ឥឡូវយូរយូរគោយន់ឥឡូវយូរយូរទៅមានអត់ជួបជួបអត់កើតជួបអត្រាក់វិញណាស់លេអត់
ចុះចម្រៅមីស៊ីនចូលចម្រើមរើនេះអីកូនយន្តមិនមានចូលកន្លាប់ប៉ះដីស្រួលនៅប៉ិនភៀកច្រើនបើវានេះភៀកគ្មានណាកូនយន្តមិនទេឥឡូវគេផ្លាស់ពីកូនយន្តទៅត្រាក់វិញត្រាក់ជួលគេទៅបើណាស្រុកយើងនេះវាថោកបាទគេថាថ្លៃហ្នឹងអ្នកស្រែវាថាថ្លៃពី10 3ដងគាត់ទៅខាងរតនគិរី7 10អត់ចង់មានត្រាក់ជួលមហាតាខ្សែគុលច្រើនពេកហ្នឹងបាទវាច្រើនអីវាអត់មានប្រជែងប្រស្រុកយើងនេះដបងអូប្រជែងនេះតម្លាក់តម្លៃព្រោះតែនោះគេសបើដល់សបើអញ្ចឹងខ្ញុំទួរបងអូនខ្ញុំណាមុនម៉ាណា7 10ចង់មានត្រាក់ជួលហើយតែ7 10អត់មានឈឺតបាទគឺប្រយើងនេះវាដល់2 10គេតបាទប្រាក់ប្រសាទមកផ្កាសាថ្ងៃយើងមើលថាគាត់ទៅយប់មិញភ្លើងប្រសាទហើយរត់ទៅបានទេតែបានបាក់រោដែរហ្នឹងឡូវចុះរងថ្ងៃបានណាមើលពូទៅលពូលវលកោបាទអូនលេងដល់ខែហ្នឹងអស់កាងនេះខែនេះលេងចោលលេងឲ្យស៊ីទៅតាមអស់ហ្នឹងទៅអត់បាត់ទេអីទេកូនខ្ញុំដើរអីទេនេះវាស្គាល់ផ្ទះវិញឬមិនកូនខ្ញុំដើរនិយាយក្នុងប្រជុំផ្ទះអូហើយដល់ពេលព្រឹកឡើងបើលេងចាខ្លាចគេចូលជាការគេគេបំពល់អីក៏មិនដឹងអាហ្នឹងបានថាបាក់ដែរកូនវងខ្ញុំមកយកមិនដែរបាក់ក៏កូនគេលុយតរោះអា10 20លុយតរោះគេមានមេវាឬមិនមានណារបៀបមេវងវាឬមិនមេកត្រៀងមានអ្នកស្រុកហ្នឹងទៅគឺនៅទីមកតាមគ្នាស្មានអូបើតែកូនប៉ាវិញមកជួយខ្ញុំនេះអត់បាត់មូលហេតុអីតើតាណាក៏ភូមិជុំវិញទៅមកគោរលៃតែគេស្ដឹងបាទគាត់ទៅសួរគេដឹងថាគោនេះមកជុំនេះជុំនេះបាទអញ្ចឹងអាគោគេមកដែរពួកខ្ញុំកិច្ចមកវិញហ្នឹងអូបើណាអាគោចងាយណាស់វាអត់កិច្ចវាមកតាមមកទៅណាមកនឹងទៅណាទៅវិញទៅអញ្ចឹងណានេះស្រួលដែរទៅប្រឡែងទៅចោលហើយប៉ុន្មានឆ្នាំបានលក់លុយគាត់និយាយចេះបិចបោចរហូតគោតូចតូចអីបិចបោចប៉ុន្តែគាត់ឥឡូវវាវាលក់អត់ចេញដល់ថាថោកវិញលក់អត់ចេញឬក៏អត់ព្រមលក់លក់ពេលបញ្ញាមិនលៀនអីលក់អីអត់ចំណេញលក់អត់ចំណេញខាតហើយច្រូតស្មៅនៅប្រសាតែមើលតែរួចព្រោះហើយអាហ្នឹងកូននៅផ្ទះទីចុះច្បាំងនេះមានលក់មានមែនតើយើងទៅច្រូតស្មៅប្រសាតើយើងមិនសាក់លវងដាំស្មៅទៅសាក់មកស្រែអីចោលនេះគាត់ទៅស្រែខ្ញុំព្រោះកូនទៀតតែឡើយមិនចង់ព្រោះរសាខ្ញុំអត់ធ្វើលវងអើព្រោះឥឡូវក៏ងាប់មានបានកោទីងាប់ទៅដែរបើកោខ្ញុំមកមកស្រែហ្នឹងហើយជប់កោបណ្ដាលរហូតដល់ច្រោតបណ្ដាលបាទពោះមកច្រោតដល់កោទីបណ្ដាលទៅដល់បណ្ដាលច្រោតបណ្ដាលរហូតដល់ស្ដាយហូតដល់ខែច្រោតវិញរួចខ្លួនបើកោចឹងក្រដៅប្រាំងនេះធូរត្រង់ថាយើងប្រឡែងចោលតែរដូវវស្សាយើងត្រូវជាប់ហើយតាគេព្រោះហើយត្រូវដោះឲ្យជាប់អត់មានកូនណាហ៊ានតែទៀតលំបាកខែភាសាវិញពិបាកដល់ខែភាសាមើលពីខែក៏ពិបាកជាងគេរាល់ឆ្នាំពិបាកគេខែ8ទល់នឹងខែ11អូនឹងចាប់ដើមហើយគ្មានតនីទេខ្ញុំថាខ្ញុំខ្ញុំគិតផ្ទុយពីពូវិញខ្ញុំគិតថាខែ5ពិបាករស់ស្មៅពិបាករយវិញអត់ទេពេលស្ដាប់លោកពូទៅដល់ខែ5ប្រឡែងចោលទីចំបើងទីអីស្មៅតាមវាលទៅមិនពិបាកទេប៉ុន្តែគោគេចំដល់គោកាត់គោអីដែលបាអីគេហត់រាល់មិនថាប្រាំងថាប្រាំងហត់រហូតប៉ុន្តែគោបាគេគេដាក់បាបានហ្នឹងគេដាក់បាខ្ញុំមិនដាច់មានខ្ជិលហត់ទៅនេះខ្ជិលបាទកូនលេងប្រឡេះលេងរងហើយកូននេះមិនចាប់ណាបិទតែលបងនេះនៅដេញវាលហ្នឹងលឹមឡើយតាអញ្ចឹងមកនេះថាកូននោះអត់ចងទេរងហើយចាប់ទេគឺ
ចម្លែកឯកូនដាក់ឲ្យទុកនឹងលឹមឡើងវាដើរតែបាត់អញ្ចឹងខ្ញុំស្មានតែព្រលឹមឡើងស្រាយខ្សែស្រាយអីតាចាប់បណ្ដោះប្រមាណថ្ងៃមកចូលកន្លះខែលោកព្រោះគ្មានណាចាប់អឺបងប្អូនស្រួលដែរស្រួលដែរអញ្ចឹងហើយវាដើររស់ស៊ីខ្លួនវាទៅហើយទៅផឹកទឹកអីណាទៅពេលទឹកមកផ្ទះដល់ម៉ោង2ម៉ោងមកដល់ផ្ទះអស់អឺនឹងមកអាងទឹកផ្ទះបើកមកវាចូលផឹកអស់ហើយវាចេញទៅវិញតែឥឡូវវាជួអត់ទេនឹងនឹងចាំប៉ះតាដូចមុនវិញតាមជួផឹកទឹកហើយនោះនឹងបន្តក្បុំវាបាទឥឡូវជួអស់រត់ស្មៅបានឃើញស្រែខ្ញុំមិនទាន់ជួទៅនឹងបន្តិចបាទឲ្យវាបិចបោចលងាយលងាយចឹងដែរបើយើងមិនសំចៃយើងបើកទុកខែផ្សារយ៉ាងបាទដល់ខែយើងចូលស្មៅអត់បានស្មៅភ្លាមទេយើងទៅច្រូតដាក់ច្បៅស៊ីផ្ទះបានស្មៅថែមបាទសូវហ៊ានបើដល់អត់ហ៊ានសោះតោជិះស្រូវគេនោះបាទអត់ខ្លាចចូលណាធៀបខ្ញុំចូលក្រលវាបាទកូនខ្ញុំចូលដល់ក្នុងក្រលវាណាកូនពូនគេបិទអាហ្នឹងថានេះហ្នឹងស្រូវគេខៀវខៀវនោះស្រូវគេព្រោះឲ្យកូនស៊ីអូបាទឥឡូវមានណាចង់ងាប់ដែរអស់ហើយណាទៅកូនគេ No, I'm not.